តំរៃភ្លុកវិជាតិផលសភ័នបានរៀបរាប់ថារុក្ខជាតិធ្លាប់បានជួបប្រកួតជាមួយនឹងក ලා ករចិនចំនួន4ដងមកហើយហើយក ලා ករចិនដែលរុក្ខជាតិបានជួបទាំងនោះសិតតែជាក ලා ករជើងខ្លាំងມັນងើយវីផ្ដួលបានស្រួលស្រួលឡើយហ្គែនស្បាគុណខ្មែរកុងហ្វូលនៅថ្ងៃច័ន្ទ19ខែមករាឆ្នាំ2024ចាប់ពីម៉ោងក្របីយប់តទៅនោះនៅក្នុងខណ្ឌកម្ពុជារាជធានីភ្នំពេញផលសភ័ននឹងត្រូវជួបប្រកួតជាមួយនឹងក ලා ករជើងខ្លាំងចិនជាថ្មីម្ដងទៀតដើម្បីមកកដោកណាប់ដៃគ្នាឲ្យដាច់ ចាត់ជាមួយនឹងក ਲਾ កករចិនមួយរូបណាស់ឡើយដំរីភ្លុកពិឃាតផលសភ័ននឹងជួបប្រកួតជាមួយក ਲਾ កករកុងហ្វូចិនលឺលងខ្វាន់ក្នុងជំនួបគូមិត្តភាពគុណខ្មែរ ហើយដើម្បីសង្កត់សឹកគ្នាជាថ្មីដោយសារតែការប្រកួតកັບពីពេលកន្លងទៅនោះផលសុភ័ណ្ឌបាននិយាយថាឆ្លប់បានជួបកីឡាករចិន៤ដងមកហើយដែលពួកគេសត្វតៃជាកីឡាករល្អល្អក្នុងនោះគឺចាញ់មួយឈ្នះមួយនិងស្មើពីរហើយលើកនេះពួកគេបានត្រៀមខ្លួនរួចរាល់ហើយដើម្បីត្រៀមជួបកុងហ្វូរបស់ចិនមកលេងដល់ផ្ទះការនិយាយបែបនេះនៅពេលដែលកីឡាករផលសុភ័ណ្ឌបានមកធ្វើការថតប្រម៉ូទកម្មវិធីមុននិងប៉ះដៃគូប្រកួតរបស់គេនៅក្នុងពេលឆាប់ឆាប់ខាងមុខនេះនៅលើទឹកដីខណ្ឌកំបូលហើយកីឡាករ ជាងខ្លាំងនោះនេះបានបានថែមថាគេមានសង្ឃឹម70%ដោយសារតែនេះគឺជាការប្រកួតក្នុងចំនួនលក្ខណៈការប្រកួតគុណខ្មែរអាចប្រោសប្រាស់កែងបានហើយដែលជាអាវុធដ៏មុតស្រួចរបស់គេដែលតាំងតែផ្ដាច់គូប្រកួតជាញឹកញាប់ Gensberg លឹកស្ទួយគុណខ្មែរຫຼັງដល់កង្វត់ពិភពលោកជួបគ្នានៅក្នុងកម្មវិធី Gensberg គុណខ្មែរកុងហ្វូលនៅថ្ងៃទី19ខែមករាឆ្នាំ2024ចាប់ពីម៉ោង8យប់តទៅនៅខណ្ឌកម្ពុជារាជធានីភ្នំពេញទីតាំងស្ថិតនៅក្នុងដីឡូកក្បែរវត្តស្ងុនពេជ្រជាមួយគ្នា មានការផ្សាយផ្ទាល់នៅលើកញ្ចក់ទូរទស្សន៍ Thonful HD TV និង Facebook page Thonful HD TV Thon Sport ក៏ដូចជា Beer Gainsbuck ផងដែរ